Assalamualaikum warahmatullahi wabarakatuh. Salam hormat akan bangun arbahnya tak ni, wal talam ucuk ni. Dan jenah nak kelai api sasana Islam arbahnya nak tengah ni. Tetapi apa yang kelai mampu tak ni. Nak tengah ni wal talam nika cai ramai nak jenah nak kelai api sasana Islam arbahnya. Dan abai dah kenyam cang cai ramai tekan bangun arbahnya tak ni. Nak tengah ni benuk ke menu baik kerom dan Allah Subhanahu wa taala sense of ke nah manuh bai krom dan nabi jeung Muhammad sallallahu alaihi wasallam ban prab jeung neu knong hadis riwayat da Imam Sahih Muslim nah dan manuh bai krom nu Allah Subhanahu wa taala sop tu japuk ke nah ko do chea dak haram bom ram mo kan jeung kaok khnia jeung chea vieng oi chngai ampi manuh teng bai krom nang nah manuh krom ti 1 manuh ke gila wa ko nah nah គឺ បាន ន័យ ថា គេ និយាយ ច្រើន និយាយ ច្រើន និយាយ គ្មាន ហេតុ ផល ដូច្នេះ មនុស្ស ដែល និយាយ ច្រើន និយាយ គ្មាន ប្រយោជន៍ នាប៊ី សល្លល្លោះ អាឡៃហ៊ី វ៉ាសល្លាម បាន ប្រាប់ យើង ឲ្យ ជៀស វាង ឲ្យ ឆ្ងាយ ឬ ក៏ ទង្វើ នេះ កុំ ឲ្យ យើង អនុវត្ត វា ណា មនុស្ស និយាយ ច្រើន និយាយ ច្រើន ខុស ច្រើន និយាយ ច្រើន កាន់ តែ គ្មាន ប្រយោជន៍ ណា បើសិន ជា យើង និយាយ ទៅ គឺ ជា ប្រកាស ដែល ល្អ និយាយ ដាស់ តឿន គ្នា គឺ អัลฮัมดุลิลลาห์ ប៉ុន្តែ បើសិន ជា យើង និយាយ ច្រើន ណា យើង និយាយ រឿង ដែល គ្មាន ប្រយោជន៍ រឿង ដែល ហារ៉ាម រឿង ដែល ក្នុង សាសនា ឥស្លាម បាន ហាម ឃាត់ គឺ ជា រឿង ឲ្យ ឆ្ងាយ មនុស្ស ទី 2 វិញ នោះ គឺ វកាសរ៉ាទស៊ូអាល បាន ន័យ ថា សួរ ច្រើន សួរ ដេញ ដោល ច្រើន ណា សួរ នេះ សួរ នោះ សួរ ផ្ចាញ់ ផ្ចាល នេះ សួរ ផ្ចាញ់ ផ្ចាល នោះ ណា ដូច្នេះ មនុស្ស ក្រុម ទី 2 នេះ ក៏ អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា ហាម ឃាត់ យើង ផង ដែរ ហើយ អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា ស្អប់ ដែរ ក្រុម នេះ ណា ក្រុម នេះ ហើយ ក្រុម ទី 3 វិញ នោះ គឺ វ៉ៃដអាទិលម៉ាល បាន ន័យ ថា ខ្ជះ ខ្ជាយ នៅ ទ្រព្យ សម្បត្តិ របស់ គេ ណា វា មាន ទ្រព្យ សម្បត្តិ ច្រើន វា ចាយ វា ខ្ជះ ខ្ជាយ ចាយ វាយ មិន ត្រូវ នៅ ផ្លូវ របស់ អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា ចាយ វាយ នៅ ផ្លូវ ដែល ហារ៉ាម គ្រប់គ្រង នៅ ប្រការ ដែល ហារ៉ាម គ្រប់គ្រង នៅ ប្រការ ដែល អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា ហាម ឃាត់ ណា ចាយ វាយ ផ្ដេស ផ្ដាស់ ណា គេ មិន ឈឺគួរ នៅ អ្វី ដែល អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា បាន ផ្ដល់ លៀប សក្ការៈ ទៅ កាន់ គេ នោះ ទេ ទៅ ទៅ វិញ គេ ចាយ វាយ ដោយ គ្មាន ប្រយោជន៍ ចាយ វាយ ខុស ពី ផ្លូវ របស់ អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា ចាយ វាយ ដោយ ខ្ជិល ខ្ជាយ ណា ដូច្នេះ មនុស្ស 3 ក្រុម នេះ នាប៊ី សល្លល្លោះ ឡាហ៍ វ៉ាសល្លាម ប្រាប់ យើង ថា គឺ ជា មនុស្ស ដែល Allah Subhanahu wa taala sop te chapuk ni na alhamdulillah bong pu tngah che ti salai na neu pe velia ni na cho bong pu jeung tngah khnie jeung yok mok dak ne knong khluor robas jeung ne sifat muoy kue sifat dal positive sifat dal vichamien na vichamien bat baich kue jeung kit lo te chapuk bong pu islam robas jeung kum kit te chapuk bong pu islam robas jeung នៅ ប្រការ ដែល អាក្រក់ ជាយាម ដាស់ តឿន ទៅ ចំពោះ បងប្អូន អ៊ីស្លាម របស់ យើង ណា កោរ៉ាន ការីម៉ា ជាយាម សះសា ទៅ ចំពោះ បងប្អូន អ៊ីស្លាម របស់ យើង ឲ្យ គេ មាន ភាត្រភាព សីលតុល រ៉ាហ៊ីម រវាង គ្នា និង គ្នា នេះ គឺ ជា អ្វី ដែល សាសនា អ៊ីស្លាម របស់ យើង គឺ បង្គប់ ប្រើ ទៅ ទៅ វិញ ការ ធ្វើ ឲ្យ មាន ការ បែកបាក់ មាន ការ ឆ្លោះ ប្រកែក គ្នា ការ ប្រកាន់ បព្វ ពួក គ្នា ណា ថានេះជាក្រុមនោះក្រុមនេះក្រុមនោះ ណា វាជាហេតុមួយ ធ្វើ ឲ្យ អ៊ីស្លាម របស់ យើង មាន ការ បែកបាក់ ការ ចោទ ប្រកាន់ ថា អ្នក អ៊ីស្លាម គឺ ជា កាហ្វីរ ការ ចោទ ប្រកាន់ ថា អ្នក អ៊ីស្លាម របស់ យើង គឺ ជា អ្នក ដែល កំពេង នេះ គឺ ជា ទង្វើ មួយ ដែល ត្រូវ បាន ហាម ឃាត់ ជា ដាច់ ខាត ណា អัลฮัมดุลิลลาห์ បងប្អូន ទាំង អស់ ជា ទី ស្រឡាញ់ សង្ឃឹម ថា ការ ទៅ គិរោះ របស់ ខ្ញុំ ថ្ងៃ នេះ នឹង មាន ផល ប្រយោជន៍ ដល់ កាន់ បងប្អូន របស់ យើង ទាំង នេះ ហើយ បើសិន ជា បងប្អូន បច្ចិត កំពុងចែក រំលែក នៅ សារ មួយ នេះ ទៅ កាន់ បងប្អូន អ៊ីស្លាម របស់ យើង ដល់ ទីទៀត ដោយ ការ ចុច like comment follow page របស់ យើង ណា ហើយ ទិដ្ឋភាព នេះ គឺ មើល ទៅ រៀង ប្លែក ទេ បងប្អូន ទាំង គ្នា ណា សង្ឃឹម ថា វត្ត ត្រឡប់ មក ជួប គ្នា នៅ វីដេអូ ក្រោយ ពេល លេខ តាហ្វីក វ៉ាលីដា យ៉ាង អស្សាឡាមុ អាឡៃគុម វ៉ារ៉ាហ្មាតុល្លាហ៊ី វ៉ាបារកាតុហ៊ូ